បងប្អូន page ទី3របស់ខ្ញុំបានខូចហើយបាទខ្ញុំនៅតែមិនយល់ថាអា Facebook ហើយនិង TikTok ហេតុអីបានខាងខ្មែរយើងគឺខូចរហូតណាប៉ុន្តែអាខាងសៀមដែលថាវាជេរយើងកប់កប់មាត់ច្រើន page ណា page វាមានតែធំរហូតអាដល់អាអាអា page យើងយកទៅតតាំងជាមួយវាណាខូចរហូតអឺចិត្តទៅសាហាវ page ទី1របស់ខ្ញុំ 150K follower suspend បានខូចមួយទី2 70K follower ជាងថ្ងៃនេះអា page 90K 91K follower ហ្នឹងគឺត្រូវបានខូចរួចរាល់ហើយឥឡូវខ្ញុំនៅតែមួយ page គត់ page នឹងឡើងក្រហមទៀតណាមិនដឹងថាថ្ងៃណាទេបាទសគួរប៉ុណ្្នឹងហើយនៅទប់មិនជាប់បងប្អូនហើយ TikTok ក៏ទៅអស់លេង TikTok ទៅពី2ថ្ងៃមុនទៅខូចទៅពី2ថ្ងៃមុនទៀតផុសអីមិនបានណាមិនដឹងថាវាព្យាយាមបិទមាត់យើងដល់ណាទៀតឬក៏យ៉ាងណាបងប្អូនយល់ឃើញយ៉ាងណាបាទខ្ញុំនៅតែមិនអស់ចិត្តថាហេតុអីបានពួកវាវិជេរខ្មែរយើងជ្រះឆ្អាវាជេរយើងកប់កប់ហ្មងប៉ុន្តែ page វាអត់អីហើយវារកលុយវាយើងបានទៀតប៉ុន្តែអាត្រង់យើងទៅជេរវាវិញវាបែរជាទៅជាអញ្ចឹងណាអឺក៏ទៅណាកុំថាឡើយតែថាអឺកម្លាំងទាហានកម្លាំងទ័ពអីយើងវាតូចជាងវាណាអាយើងមកតស៊ូគ្នានៅតាមអាប្រព័ន្ធ social media នេះហើយនៅថាវាអយុត្តិធម៌សម្រាប់យើងទៀតអូ បងប្អូនណាខ្ញុំនិយាយទៅគឺសឹងតែថាអស់កម្លាំងអស់យើង page តម្រុំនឹងបានបងប្អូនតាមដានមកដល់ចំណុចហ្នឹងគឺយើងប្រើពេលវេលាច្រើនណាស់ដើម្បីធ្វើវាណាយើងគោលបំណងរបស់យើងហ្នឹងគឺយើងចង់ឲ្យ page យើងទលំទលាយទៅដើម្បីយើងចង់ប្រាប់អ្វីទៅពួកវាហ្នឹងគឺឲ្យពួកវាដឹងណាកុំឲ្យវាពភ្លីពភ្លើវាចោតយើងតែមួយខាងអីចឹងទៅណាបាទបងប្អូនជំរើសមានតែមួយទេឥឡូវគឺដូចខ្ញុំធ្លាប់ពេលនេះចឹងឯងគឺបើសិនជាបាត់ខ្ញុំនៅតាមអាប្រព័ន្ធអឺ Facebook ហើយនិង TikTok ហ្នឹងគឺបងប្អូនចូលទៅក្នុង link បាទ link ខ្ញុំដាក់នៅ comment នេះឲ្យ link YouTube បើបាត់ខ្ញុំគឺខ្ញុំអត់បានបាត់តាណាទេបើន័យថាប្រហែលជាអាច page របស់ខ្ញុំនឹងខូចព្រោះឥឡូវខ្ញុំនៅតែមួយទេណា page នៅតែមួយហើយក្រហមទៀតនៅតែវា report មកតែមកវីដេអូពីរវីដេអូទៀតគឺដឹងតែថាទៅដោយស្វ័យប្រវត្តិហើយបាទណាអរគុណ។